កុំចេះតែដើរ shop around បើសិនជាយើងអត់មានគោលដៅមកនិយាយពីរឿងមួយដែលខ្ញុំទទួលបានពីបងប្អូនជាអ្នកម្ចាស់ហាងដែលគាត់មានហាងលក់បញ្ហាអ្នកដើរមើលហាងដោយអត់មានគោលដៅច្បាស់លាស់អញ្ចឹងបងប្អូនឡៃហ្នឹងហើយខ្ញុំក៏យល់ពីចង់ឲ្យថាក៏យល់ពីផលលំបាករបស់គាត់អញ្ចឹងណាសួស្តីបងប្អូនអរគ្នាខ្ញុំបាទរិទ្ធអ្នករស៊ីម្នាក់នៅក្រុង Houston រដ្ឋ Texas សហរដ្ឋអាមេរិកយើងត្រូវតែមាន plan ឲ្យច្បាស់ទីមួយយើងត្រូវមាន plan ខ្លួនឯងច្បាស់ថាហាងប្រភេទណាដែលយើងចង់បាននៅតំបន់ទីតាំងណាដែលយើងស្រឡាញ់ហើយពេលណាដែលយើងចង់ទិញហាងឲ្យពិតប្រាកដយើងគួរមាន plan បើសិនយើងអត់មាន plan ទេយើងអត់សម្រេចទេទី2យើងគួរតែគិតគូរពីធនធានរបស់យើងឲ្យច្បាស់លាស់សិនមុនពេលដែលយើងដើរទិញហាងអញ្ចឹងណាដូចថាគិតគូរពីធនធានរឿងលុយកាក់របស់យើងគិតគូរពីធនធានមនុស្សគិតគូរពីពេលវេលារបស់យើងតើគ្រប់គ្រងធ្វើកើតក៏មានបញ្ហាអីអត់អញ្ចឹងយើងតើគិតគូរអាហ្នឹងហើយបើយើងដើរទិញហាងបានយើងអត់ចេះតែដើរដូចថាដើរ shop around ទៅវានាំខូចគេឈ្មោះណាដូចថាកុំដល់ពេលយើងមើលយើងអីគេហើយអស់ហើយស្រាប់តែប្រាប់ម្ចាស់ហាងថាគេហាអត់មានលុយទិញបើអត់មានលុយទិញយើងទៅសុំរបស់គេមើលទៅអីចង់អីចឹងណាហើយមួយទៀតភ្ជាប់មួយចំណុចហ្នឹងដែរដូចថាបើសិនជាយើងស្រឡាញ់ទីតាំងហ្នឹងយើងស្រឡាញ់តំបន់ហ្នឹងហើយហាងក៏ល្អល្មមគួរសមដែលយើងអាចទិញបានសមត្ថភាពយើងទៅរួចយើងចង់បន្តទៅមុខទៀតសុំមានខំគេមើលពិតប្រាកដនិយាយរួមខ្ញុំតាកាលណាខ្ញុំដាក់ចិត្តទិញគឺខ្ញុំទិញហើយខ្ញុំតែមើលមែនតែនខ្ញុំទិញមែនតែនដល់ពេលអញ្ចឹងខ្ញុំអាចបានដឹងព័ត៌មានថាអ្នកដែល shop around អញ្ចឹងណាដល់ពេលអញ្ចឹងយើងចង់ move forward ចាំយើងទៅសុំ income គេមើលចាំយើងត្រួតពិនិត្យគេច្បាស់លាស់កុំឲ្យគេខាតពេលមួយយើងកុំឲ្យយើងខាតពេលទៅពិនិត្យរបស់គេឲ្យចោលអញ្ចឹងបើសិនជាយើងចង់ move forward ចាំយើងមើល income គេហើយបន្ទាប់មកទៀតហ្នឹងបើសិនជាយើងមើល income គេហើយយើងត្រូវ offer ចង់និយាយថាបើសិនជាយើងរកឃើញបញ្ហាអីក៏ដោយយើងត្រូវប្រាប់គេបើសិនជាយើង reject ដោយសារ income ហ្នឹងអត់ដូចម្ចាស់ហាងនិយាយអាហ្នឹងយើងប្រាប់គេទៅឬក៏យើងមើលឃើញថា income បានប៉ុណ្ណឹងហើយយើងស្រឡាញ់ហើយយើងត្រូវ make offer យើងកុំដើរមើលចោលហើយបើសិនជាយើងអត់ច្បាស់ទេយើងកុំតាន់អានសុំរបស់របរគេមើលនាំខាតពេលគេនាំខាតពេលខ្លួនឯងយើងគួរតែច្បាស់លាស់ខ្លួនឯងសិនចង់បានហើយចាំតែសុំគេមើលចាំគិតគូរដូចថាពេញចិត្តកន្លែងគេហើយចាំយើង move forward យើងកុំចេះតែទាគេមើលទាគេមើលរហូតដល់ខាតពេលគេផងខាតពេលយើងផងហើយដល់ពេលហើយយើងឆ្លើយថាយើងអត់លុយទិញដល់ពេលអញ្ចឹងទៅវាធ្វើឲ្យអ្នកលក់មួយចំនួនគាត់ចង់សាញដោយថាគាត់ចង់ខ្លាចអ្នកដើរទៅមើលចេះតែទៅមើលចោលអត់ច្បាស់លាស់ខ្លួនឯងទី2វាខូចឈ្មោះដល់អ្នកដែលណែនាំយើងទៅទិញទៀតជួនកាលទៅគេយកឈ្មោះគេទៅណែនាំអញ្ចឹងណាហើយទី3សម្ដីរបស់យើងក៏សាបដែរថ្ងៃហ្នឹងយើងពឹងគេដល់ពេលយើងពឹងគេទៅរកហាងដល់គេណែនាំហើយយើងទៅមើលហើយយើងទៅមើលចោលអត់មានហេតុផលច្បាស់លាស់ឬក៏យើងអត់ច្បាស់ខ្លួនឯងទេវាធ្វើឲ្យសម្ដីរបស់យើងសាបអញ្ចឹងបកមកវិញបងប្អូនមុនពេលដែលទិញហាងគួរតែត្រូវមានផែនការខ្លួនឯងច្បាស់ចង់បានហាងនៅកន្លែងណាចង់បានពេលណាទីតាំងកន្លែងណាយើងគួរតែដឹងយើងត្រូវតែត្រៀមលុយខ្លួនឯងមាន resource ច្បាស់លាស់លុយប្រប៉ុន្មានមនុស្សគ្រប់គ្រាន់អត់ធ្វើកើតអត់បើសិនជាច្បាស់លាស់ចាំមើលរបស់គេសុំរបស់គេពិនិត្យកុំឲ្យខាតពេលទាំងគេអ្នកលក់ទាំងយើងអ្នកទិញហើយបើសិនជាយើងរកឃើញថាហាងហ្នឹងមិនល្អទេយើងប្រាប់ថាមិនល្អហេតុផលអញ្ចេះឬក៏បើសិនជាល្អហើយគួរតែយើង offer ទៅបើសិនយើងចង់បានអញ្ចឹងសរុបមកវិញកុំឲ្យប៉ះពាល់ដល់កិត្តិយសរបស់យើងកុំឲ្យប៉ះពាល់ដល់អារម្មណ៍ម្ចាស់ហាងដតីទៀតដែលគេមិនចង់ខាតពេលមួយយើងនិងកុំឲ្យប៉ះពាល់គេឈ្មោះអ្នកដែលណែនាំឲ្យយើងបងប្អូនត្រូវច្បាស់ខ្លួនឯងចាំទៅមើលហាងគេចាំទៅសុំរបស់របរគេមើលជួបគ្នាវីដេអូបន្តទៀត bye bye.